ទឹកជ្រលក់ពេញប៉ោះជាប្រភេទទឹកជ្រលក់ដែលយើងយកទៅញ៉ាំជាមួយនឹងត្រីចំហុយព្រមទាំងបន្លែស្រស់អ្នកទាំងអស់គ្នាមានខ្ទឹមម្ទេសក្រហមម្ទេសពណ៌ខៀវនិងពេញប៉ោះយកវាលាងឲ្យស្អាតយកទៅដាក់ស្ងោរទឹកបន្តិចទៅបន្ទាប់មកចាំយើងលីងដើម្បីឲ្យពេញប៉ោះដូចជាម្ទេសឆ្អិនល្អអញ្ចឹងណាបន្ទាប់មកបុកវាមិនបាច់ឲ្យម៉ត់ពេកទេមានម៉ត់ខ្លះនៅដុំខ្លះអញ្ចឹងទៅហើយយើងដាក់អំបិលទឹកត្រីរ៉ូឌីប៊ីចេងស្ករហើយដាក់ក្រូចឆ្មាភ្លក់រសជាតិប្រៃជូរអែមល្មមទៅទាំងអស់គ្នារសជាតិចូលចិត្តអញ្ចឹងណាយើងទុកចូលទៅញ៉ាំជាមួយនឹងត្រីចំហុយហើយសម្រាប់បន្លែមាននៅក្នុងវីដេអូអញ្ចឹងមានស្ពៃក្តោបតកួនយើងយកមកស្រុះអ្នកនរគ្នាញ៉ាំជាមួយត្រីចំហុយបែបនេះគឺយើងស្រុះណាហើយសម្រាប់ត្រីគ្រឿងដែលយើងដាក់ដើម្បីកាត់ឆ្អាបមានខ្ញីរំដេងស្លឹកគ្រៃស្លឹកក្រូចរយថែមរ៉ូឌីបន្តិចទៅដើម្បីឲ្យវាមានជាតិត្រីយើងจะឲ្យប្រហែលជា20នាទីអីហ្នឹងគឺត្រីចាប់ផ្ដើមឆ្អិនហើយណាហើយពេលដែលឆ្អិនហ្នឹងគឺយើងយកមកញ៉ាំជាមួយផ្ទាប់ជាមួយនឹងបន្លែស្រស់បែបនេះរសជាតិវាឆ្ងាញ់ប្លែកដោយសារតែនេះជាប្រភេទទឹកជ្រលក់ពេញប៉ោះអ្នកដែលចូលចិត្តញ៉ាំបន្លែគួរតែសាកមួយមុខនេះដោយសារតែមួយមុខនេះគឺអត់មានដាក់សាច់អីទាំងអស់គឺវាស្រដៀងទៅនឹងបុកទឹកគ្រឿងដែរយើងប្រើជាលក្ខណៈខ្ទឹមសមានខ្ទឹមក្រហមទៀតក៏បានម្ទេសផ្លោកនិងម្ទេសហឹរម្ទេសអាយសាត់អីជាដើមអញ្ចឹងទៅយកវាទៅលីងឲ្យឈ្ងុយហើយយកមកបុកអ្នកនរគ្នាពេលដែលលីងនេះយើងស្ងោរវាបន្តិចផងដំបូងវារៀងឆ្អិនបន្ទាប់មកបងគ្រឿងមានរ៉ូឌីអំបិលស្ករប៊ីចេងទឹកត្រីហើយថែមក្រូចឆ្មាបន្តិចសម្រាប់អ្នកដែលគាត់ចូលចិត្តជូរហើយសម្រាប់បន្លែវិញគឺដូចតែបុកទឹកគ្រឿងទេដាក់អីចូលចិត្តអីក៏ដាក់នឹងទៅហើយបន្ទាប់មកអ្នកនរគ្នាទៅភ្លក់ដែលយើងលាយមិញហ្នឹងអញ្ចឹងណារសជាតិវាគឺយកបែបប្រៃជូរហើយហឹរអានេះគឺហឹរខ្លាំងតែម្ដងអ្នកដែលចិត្តហឹរហ្នឹងគឺត្រូវហើយបើយើងគិតថាមានអារម្មណ៍ថាដូចយើងញ៉ាំតែបន្លែអត់សូវមានសាច់អីអាចផ្ទាប់ពងញ៉ាំដូចខ្ញុំចេះក៏បានដែរយើងញ៉ាំជាមួយពងចេះគឺពងអត់តលាន់សោះហ្មងហើយនិយាយថាវាឆ្ងាញ់ហ្មងណាហើយយើងញ៉ាំជាមួយបាយទៀតទៅគឺជាតិដែរ